Khnhom bat som o prekun nang okun champuh ka tosana. Ning khnhom som o prekun nang okun champuh ka tosana. Ti bà mùi ní, rồi hốt đó bà rạc lộp tiệt nè, trô trông bên đây đó là ớ, ớt tàu cán bà rạy tê. Bà xa miên bên đây ớn? Tích thạc luôn anh ớt chọc. À kia rồi dạ bên đây, à nà kia rồi dạ bên đây ớ. Bên đây nè miên tia, bên đây nè ớt tia. Nè nà ớt tia nhôm. Bà xong, chứ nè nà miên tia. Bà xọ, này nhé. Bà xong, bà xọ nè nhẹt nhôm. Chẳng nhớ miền tia hạt mà miền đá miền cột này nhận nhóm. Tại bà xanh dự sắc lê chạc kỳ riêng viết tớ. Ất dù cột năng tình ở bàn tê. Tốc ái bà xanh cầu tiết. Hay nhớ miền tia bởi nhóm chọn lũ có bàn lưỡi. Mẹ nói nhận nhóm. Chọn lũ có bàn. Chọn dù thư ấy có bàn tia nhận nhóm. Hạt mà ta hiện xạ lũ lô mơ nhận nhóm. Xạ lô mơ bùm con lỡ này nhóm nữa. Chọn đọc đồ chọn tình nào tình ấy có ất bàn tia để xạ ấy. Môi nẹ miền tia môi nẹ ất tia chẳng. Nè ọt tia cái đây, nè miên tia cái đây nhận nhầm. Nè ọt tia có bà sân chia sừng rùm bên đây đôi lỡ. Rồi mến ban tập cánh bà rạ lô có lỡ. Nè miên tia rồi mến miên sừng xong nơi sẽ cái đây lỡ. Cứ trô trông bà rạ bên đây đôi lỡ. Có mân tập cánh tí ạ ba dịp hùm. Đây, nè nhận nhầm. Đọc con hát bản năng nhận nhầm. Chờ tí bà rầm pì. Cứ nhăn nè đang mình toàn chạy thả. Ôi rất rừng tệ chạy thả. Nâng vì đây nâng nè nhận nhầm. Bởi dõi bà ông bà nhát vì nây đầy bà ông bà lý tu su bà ông nâng bà ông ta nhàng nẹ đầy mần toàn chìa thả lạ ôi rất rưng tại chìa thả lạ dương mơ sở mây bà nhìn nhôm thả lọp sản áp bà thô chìa thả lọp an bà trai bày đọc bà hạ thạ cà tha rư co cầm pi đầy ca nê nê cà đây bà ông lì môn tư chì chua nhìn nhôm ấp đào đào ở nhẹ nháy đấy đào chì chua đó chì chua tròn phlưng tư bà thà mà bà bà tròn phlưng chàng ai nhìn nhôm. Chẳng nẹ đầy một toàn chết là còn là khôn ca này môn bao vì khâu xong. Ê xa nó nó. Không bởi bụt xa xa là o nó. Bởi sao nó. Cô chỉ tí chết là thầm tiệt nhận nhầm. Ất toàn chết là thế còn là khôn nằm nào rồi bỏ võng chết là nhận nhầm. Sở mây bèm khóa tên nhận nhầm. Còn là khôn bèm liếm chết là thầm. Còn là khôn xa về võng đôi. Bèm sở đây bọt nó. Đẹp mà xong đây bởi vọt năng hao nhé. Cả đầy võng nó chỉ ốp bật tê xa khôn bèm xa trị. Sự cốt sự cốm là nên môn bắn đặc bạc. Bật trăm trời là ta nói nhận nhóm. Cứ ọt miền ngược ấy ta nghĩa chê. Nghĩa cho bạn ấy. Đã tròn lưng ta nhận nhóm. Hay mọt có mần lô là. Hay bà đoàn hay. Chô tư đập bay khăn sự cốm xong tiết. Bồ tiệm bà đô hay nhận nhóm. Ất miền à mừng hãy hóng ấy nhận nhóm lục xong á. Khăn nhóm bà cả rồi nà. Nên môn tuần nè, nên môn tuần nó. Miền sang khẽ đầy ca đã khăn hình chê. Khi nhóm cửa nà thôi hình cho. Ất miền à ni, Ất miền à nô, Ất miền nè. Nè đầy pra à ni, pra à nô nông. Nè nâng Ất toàn là o đấy nè nhẹ nhóm. Chạm sát đạp mơ cho. Mên ban tuần nạ anh chia. Kru chia kri chia. Kru sốt chia bị khâu chia. Nè bùa xa chắc. Hào lúc bùa thơm mây sợ à ni. Sợ anh sợ hình sợ ấy. Nâng mên chia. Nè trô trông vị nấy là o tê. Nè nhẹ nhóm nè. Hà lâu nông chân là thầm ăn đang chìa dẫn mấy trẻ chân ngon. Ở bàn và xa riêng cho ra một tích háo đừng sâu khá nhôm cả ná mà đang ở mấy. Ất sâu cả ná, Ất sâu ấy sợ à mổ sợ ánh chứ nó nhìn nhôm. Ý bàn tê nhôm mà cha nẹ lọc bố đang ngay ná. Hiền và xa cho ra một tích đang ở mấy nhìn nhôm. Ní cứ mần men chìa nẹ nhắn. Ở đất ở đơn thì chết là tệ và sọ sẽ đạp lứ. Nhanh sẽ thiên nó chọc sao nhìn nhôm. Lục sẵn. Xong đây này dây tớ đôi cô nẹ sẽ đọc đài nông. Thưa cô nè sọc hào ảnh đi hàn đúng chăng đấy. Cô nè sọc hào à mừng ảnh hôn đấy. Đôi chúng sư bà đua sọc. Chẳng rất đơn tài nhắn. Nè đà mình toàn miên giật thiết. Lưu đần tích rưu đần lô. Chẳng chóp rồi lệnh mà vọt tiệt nhẹ nhầm. Vọt tiệt nhẹ nhầm. Ất toàn sư chỉ đạp lát tùm tư vọt tình tích nữa nè. Lưu đần lô đằng chết lô đằng chó. Ôi lệnh tử vọt nè. Không đâm bài ở chăn không thưa sẽ đây là ó. Bài chỉ lùng bóng căn cặp với nây đôi là ó. Lên tàu vọt tùm chỉ đạp là tích tích nữa. Tại bảo sân đẹp phương là ó. Nhanh nẹ để tư về chỉ đạp là tích tích. Ào chô căn để xúc tiết nhận nhầm. Đấy nhôm nè làm sao chết thô chân chết sạp thô được bố mấy đá. Môn được bố mên toàn chết sạp thôi nè.
lưu lộp tê nó bật cháo nó đặt dỗ nè nhôm nè ta là pel bao chùm riêng thì đội quan ba ổng mốt đấy thì đội quan ba ở đâu đây sự thí nhẹ nhàng mẹ đấy căn năng dùng toàn chế thô nhẹ nhõm đội quan ba sạp ta là pel dương tròn sạp thô đang đợi lộp tê bờ đùa ná thô căn môn anh toàn chế sạp so à lâu nâng chập đam tăng về chế sạp tô ọt mò đặt dốt khăn cháo đến đấy nhẹ nhõm bằng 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 anh ảnh tục sạp lộp tê bằng bằng anh ở linh mẹ đấy nhẹ nhõm nàng ơi cả nàng nhăng sự thí chật chia tay ở đất ở rừng tại chia tay đời xa đang tạt thô đang tha về nấy rồi bóp ra đầm miên được hiện căn tay sầm đầy hói căn tay bờ đuôi căn tay thô tam hói căn tay là o này nhận nhóm cho nói tí làm pì cho nói tí làm bảy nhang nẹt để chia tay là hói ở rất ở rung để chia tay là tiền này nhận nhóm mẹ bạn đây ta đôi chia lục dây vì xa kha cái đây nhận nhóm mẹ chuyện này trọt thôn thiên thơ vật vai ra đầm miên được pì o hói rất ở rung để chia tay là tiền đời xa khơi bộ bột xa xa nào là o xong bằng bằng nga nhom bằng xong bằng kênh đâu ở tất cả xa đó xa được cả nâng đầm bay thoải bên đầm miên và phía nâng bị khổ sang rồi hốt môn môn cho và xa xong thoải bọn hốt đời xa khơi bóng nâng là o ná bị khổ sang nâng xa ná thơ rất ở đâm để chạc la và to tiên nhận nhầm anh à thật bắn nhận nhầm mở cá đây thơ vọt vai bên đầm miên và phía cầu mau nì môn bị khổ sang và chan tiếc ốc trọc xong mắt nâu đã sợ bay chất ọt miên tô mà nó mục cái nhau nằm cả môn ọt thế cả chuồng mục ọt thế ọt thế cứ sợ bài chất nó nhận nhau nhang nẹ để chỉ đạt là hai ở rất ở rừng tại chỉ đạt là tiệt châu lời xúc tiết rồi hốt sầm rai thoát là bèn là biên can tại sợ bài tiệt này nhận nhau chẳng bàn ao sơn đang lục ao thầm ấy xây lên nẹ sâu cả tăng dàn tệ sát tầng lai ban tộc can sâu cả tệ có pru sơn xây lên nẹ phô kẹ xăm bật tì sát tầng lai ban nợ phô kẹ xăm bát có pru sơn xây lên nè nập bụt tăng dân tệ sát tầng lai bán tớ bè nập biến có bố sơ hẹt ấy nhẹ nhầm hẹt ấy bàn lộ tha xây lên nè sô cà tăng dân tệ môn xây lên nè nập bụt tăng nhẹ nhầm bòm tha xây lên nè nập bụt tăng dân tệ xây lên nè sô cà tăng dân tệ xây lên nè phô kẹ xăm bật tì ở mình đời xa nè đầy chô tùm bố sô tùm bố tùm vô bà bàm bì thàn xua sẵn nè nhẹ nhầm than xô nó vừa là o trên than mà nó cũng chênh cho chênh cho nhang ngồi bò để sát chỉ đạt là xong sớt đầm bay chênh vì mà nó tập can than xô hãy prap còn pi than xô prap này phô kẹ sầm bát bọt than xô đang kịp prap bọt tập tập chênh cả na còn vô lấy chặt năng về xô tập lấy năng tờ xô tập lấy năng chỉ đạt là lấy năng không prang còn prang tiếp để lên chọn bán nó sầm bát ở năng chọn từ nập biến bàn chỗ nập biến ở từ này nhôm đằng ngay cái hạt nhang nhẹ chỉ đạt là hai ở rất tại chỉ đạt là bẩn tỏ tiền tìm bẩm an mình tìm bẩm bay nâu bẩm an tiết nâu pì tiền này tinh khnề đấy phần đôi chấm mẹ đấy nhôm nữa má thọp tiền cả lạnh khnề chả ăn chả ăn đôi chả ăn bích sau chấm mưa đầm mốc lô sau chấm này khnề tết đôi chỉ chấm chả ăn chiềng tờ trắng không chuyện ấy tìm bẩm buồn cứ đam bay ca rẽ xa nâu bẹ sợ thoam ở cùng vùng bẹ vì đây nắng nắng nhẹ nhõm nẹ rẽ xa nâu bẹ vì đây nắng đầm bấy chui ra xa bè sợ thoát mà cùng vùng nhẹ trô trông bên đây chui ra xa thô đa nhẹ nhầm bè sợ thoát nâng miên bà để giá tệ sợ thoát miên bà để bà tệ sợ thoát miên bà để vệ thẻ sợ thoát ở cùng vùng thật thê chia được cá có đòi xa miên bè vì đây nâng đài nâng nhẹ nhầm chui thay ra xa trô trông thô đa nhẹ nhầm khăn ông cầm pi bè đầm miên được hiếp ông trông bà ca sầm đai nhái thả vị nì dô xa xa na xa mú lặng vì này do cứ vì nấy sa sơn sa độ bao bờ sa sơn mu lang cứ chìa rút cô nhẹ nhõm mà chẳng vì nấy cứ chìa rút cô độ bao bờ bút sa sơn miền vì nấy tro trong bờ sơn thoan bàn nhẹ nhõm thân ông chuyển nói ti đập ti bờ chập cứ đầm bay chuyển nét an độ cua đan vì nấy chẳng lại miền đôi chia sang và đã vì nấy ca sừng ruộng độ vàng phải giạt cả nhé cả nam miền vì nấy đầm bay an được cứ đo ca sừng rùm rồi vang phải giặt đòi là o bờ ắt sừng rùm thế ắt là o thế môi tiết phải han đeo vì nấy bàn đo vì nấy không cả lẹ lẹ ấy đôi chia phê ba phải chết lẹ băng phê để gì lẹ băng côn lẹ băng xoài mây lẹ băng cọp sừng bát lẹ băng te tổng óc tranh tử bố cứ an được cứ tròn năng ngại nhận nhau mày ta là phê châu bố không còn xa nữa từ bàn đăng thà vì nấy và xa chẳng nè đó xa mà thà vì nấy đầm bay ngọc rùm ngọc ngập đồng ngọc ăn men chồ
thưa sal thưa tiên thưa bè mình đây đây là o hai nâu che khăn nâu che cào nâu che sần sầm sẽ cái đây rô rương đại kê đại anh tế cứ là o trầm trề này nhẹ nhõm môi tiết bài nhạc tế mình đây cứ cá tăng lăng nữa sẽ cái đây bài nhạc tục tiếng lai đọc giang ni đại bè đầm miên và phía bằng trung và ca sầm đây chuẩn môi nâng ông bà lì bè ông bà lì sẽ đáp hai co tăng chất chia ra lai chuẩn môi bằng không prang nhẹ nhõm á ព្រះអបាលីនឹងប្រឹងយកវិន័យរហូតតាំងពីសម្តេចធម្មបានត្រួតត្រងវិន័យរហូតពីម៉ឺន១ពាន់ព្រះធម្មខន្ធវិន័យញាតិញោមឯងដោយមានកម្ពីអតិកម្មបាយចិត្តយៈមហាវៈជលវៈបរិវារៈណាព្រះវិន័យនឹងទាំង២ម៉ឺន១ពាន់ធម្មខន្ធនិយាយច្រើនដល់ខ្លីញាតិញោមកាលដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់បរិនិព្វានទៅព្រះឧបលីឬក៏ឧបលីដែលញាតិញោមធ្លាប់លឺហ្នឹងមិនទាន់បរិនិព្វានទេ កាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានមុនណាញាតិញោមណាឧបលីមិនទាន់បរិនិព្វានទេក្រោយពេលដែលព្រះសាស្តាជាអង្គម្ចាស់ព្រះអង្គបានបរិនិព្វានបូជាប្រសពហើយកើតមានរឿងមួយឡើងថាមានភិក្ខុសង្ឃអង្គខ្លះយំភិក្ខុសង្ឃអង្គខ្លះសើចគឺភត្តិយៈអ្នកសើចញាតិញោមសើចទៅអើយអ្នកឯងយំទៅស្អីបណ្ដោះព្រះបរិនិព្វានសោះមានវិន័យថែមទៀត កាលណានៅនឹងតិចតិចខុសតិចតិចខុសហើយប្រឹងយំទៅអីសើចសប្បាយទៅបានអស់វិព្រះទៅណែរឿងនឹងកើតមានឡើងទៅបានព្រះមហាកស្សបៈបានប្រជុំភិក្ខុសង្ឃក្នុងទីកន្លែងបូជាប្រសពព្រះអង្គណាភិក្ខុសង្ឃមានចំនួន 7,000ព្រះអង្គញាតិញោមគាត់បានប្រជុំណាញាតិញោមប្រកាសឡើងថាបើសិនជាមិនធ្វើសង្ឃាយនីទេពិតជាព្រះធម៌ព្រះវិន័យរបស់ព្រះអង្គលែងមានសូវអ្នកគោរពខ្ចាត់ខ្ចាយអតតតាយអស់ហើយទៅបានសម្ដែងសម្ដែងទៅមានអរហន្តត្រឹមតែ 499ព្រះអង្គទាំងព្រះអនន្តដែលមិនទាន់បានសម្ដែងធរញាតិញោមតលពេលចូលដល់កន្លែងសង្ឃាយនីនៅនឹងទីចិត្តក្រុងរាជគ្រឹះសត្តបណ្ណកុហានឹងដែលធ្វើសង្ឃាយនីក្រែ3ហ្នឹងហៅថាបឋមសង្ឃាយនីអញ្ចឹងភិក្ខុសង្ឃទាំងឡាយមានព្រះកស្សបៈជាដើមអនុម័តព្រមសង្ឃបវារណាព្រមសង្ឃតើគួរឲ្យភិក្ខុសង្ឃអង្គណាអ្នកបកស្រាយខាងព្រះវិន័យ ពីកោសាងទាំងឡាយតាមមានតែលោកម្ចាស់ព្រះអបាលីទេដែលលោកប្រកែកខាងព្រះវិន័យព្រោះជាឯតតកៈផ្នែកខាងត្រួតត្រងព្រះវិន័យ500អង្គអនុម័តគ្នាព្រមគ្នាឲ្យព្រះអបាលីដើម្បីជាអ្នកបកស្រាយព្រះវិន័យឡើងគង់លើក្រែធម្មាសនៈកាន់ផ្លិតវិលវិជ្ជនីបកស្រាយនៅសំណួររបស់ព្រះមហាកស្សបៈសួរកាលនោះអនន្តអត់មកលើអាកាសញោមអនន្តផុសវិដីមកតែមកអនន្តណា មិនហោះតាមអាកាសទេអនន្តដោយសារបានសម្ដែងធម៌ក្រោយគេឲ្យសិតព្រះអរហន្តសមុនចឹងអត់ហោះលើអាកាសផុសមកនៅមុខព្រះឡើងគង់លើព្រះធ្វើបឋមសង្គីនេះលើកដំបងព្រះមហាកស្សបជាអ្នកសួរអបលិនឹងហើយអបលិនឹងចាំទាំងអស់វិន័យទាំងក្នុងគម្ពីអតិកម្មទាំងក្នុងគម្ពីបាជតយៈទាំងក្នុងគម្ពីមហាវៈទាំងក្នុងគម្ពីជលវៈទាំងក្នុងគម្ពីបរិវារៈគឺព្រះអបលិចាំវិន័យទាំងអស់ចឹងវិន័យដែលមានក្នុង3ដោះសពថ្ងៃនឹង13ក្បាលនឹងតាំងភាក
ានចប់ណាញាតិញោមអស់7ខែហើយអានត្រៃពិខុសង្ឃក្រៅប៉ុណ្ណឹងអ្នកអានត្រៃនឹងសម្ដែងចប់វិន័យសោតតាំងពីក្បាលដើមរហូតដល់បញ្ចប់ចប់ព្រះវិន័យ1សោតចប់ព្រះសោតានុបិដក1សោតចប់ព្រះអភិធម្ម31សោតអង្គកាលវេលា7ខែដោយបានការឧបត្ថម្ភ7ព្រះបានអាចិត្តសតុរាជស័តក្រុងរាជក្រឹសណាញាតិញោមក្រោយមកទៅបានព្រះឧបាលិនឹងបរិណពានទៅណាញាតិញោមណាអស់កាលវេលាអស់អាយុរបស់លោកទៅដែលលោកបានបន្សល់ទុកគុណសម្បត្តិដ៏ច្រើនក្នុងពុទ្ធសាសនាគឺព្រះវិន័យសល់ទុកឲ្យសាសនារុងរឿងមកដល់សពថ្ងៃដោយសារព្រះវិន័យបានមកអំពីព្រះឧបាលិអ្នកស្ដាប់ពីព្រះអ្នកចេះពីព្រះអ្នកចាំពីព្រះអ្នកដឹងប្រវត្តិអំពីព្រះដែលព្រះអង្គទ្រង់បញ្ញត្តិវិន័យតើវិន័យវិន័យនឹងបញ្ញត្តិនៅទីណាកន្លែងណាដោយហេតុអីឧបាលិនឹងដឹងទាំងអស់ញាតិញោមទើបបានប្រមូលព្រះវិន័យបានសរុប21,000 ព្រះធម្មខន្ធមានកម្ពី5គឺអតិកម្មបាចិត្តយៈមហាវៈចលវៈបរិវារៈដែលមានក្នុងបិដកសពថ្ងៃសូមអនុមោទនាអញ្ចឹងកម្ពីព្រះវិន័យហ្នឹង21,000ធម្មខន្ធបូកជាមួយព្រះសុតានបិដក20,000ធម្មខន្ធចេះពីអនន្តបូកជាមួយនឹងព្រះ
ព្រះអភិធម្មបួនបើនពីរពាន់ព្រះធម្មខន្ធបូកបញ្ចូលគ្នាទៅប្រាំបីម៉ឺនបួនពាន់ព្រះធម្មខន្ធមានមកដល់សប្តាហ៍ថ្ងៃនេះសូមអនុមោទនាហ្នឹងហើយការសម្ដែងប្រវត្តិរបស់ព្រះមហាឧបលីឬព្រះមហាឧបលីនឹងចប់ដោយសេចក្តីសង្ខេបប៉ុណ្ណេះមានបញ្ហាលើសលោះខ្វះខាតយ៉ាងណាយ៉ាងណាសូមញាតិញោមទាំងអស់គ្នាជាពិសេសពុទ្ធបរិស័ទដែលនៅនឹងព្រែកតាអង្គស្រុក ញាតិញោមទាំងអស់គ្នាជាពិសេសពុទ្ធបរិស័ទដែលនៅនឹងព្រែកតាអង្គស្រុកល្វីឯមយើងនេះសូមឲ្យជាអ្នកប្រកបដោយសេចក្តីសុខក្នុងពធក្នុងគ្រប់គ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមេផលអនុមោទនាអយ៉ាងសង្ឃិពេអ្នកសម្បត្តាធរទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះមហាឧបលិកសន្មតចប់សង្ខេបប៉ុណ្ណេះឯងអេវ៉ាំង ណមធរតនតយសៈខ្ញុំប្រកាសរណាម្ចាស់សូមនមស្ការចំពោះប្រតនត្រៃទាំងបីដោយសេចក្តីគោរពជ្រះថ្លារពងពស់នឹងសូមគោរពនមស្ការចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងអស់ដែលមានព្រះវត្តមាននាវេលានេះនឹងសូមនមស្ការចំពោះប្រកាសណាប្រគុនចាស់គ្រប់ព្រះអង្គនឹងសូមចម្រើនពរចំពោះអាយុដំរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងលោកជំទាវនិងអាយុដំលោកជំទាវអស់លោកពុទ្ធបរិស័ទញាតិញោមទាំងអស់ ដែលបានអញ្ជើញមកដើម្បីនឹងស្ដាប់នៅពធទេសនារបស់នេតិព្រះពុទ្ធសាសនាផ្សាយភ្ជាប់នឹងសង្គមរួមមួយចំណែកដោយនាវេលាឱកាសនេះគឺនេតិព្រះពុទ្ធសាសនាផ្សាយភ្ជាប់នឹងសង្គមបានប្រារព្ធធ្វើពិធីបុណ្យអនុមោទនាបុណ្យខួបគម្រប់2600ឆ្នាំនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធ ចឹងវេលាឱកាសនេះបានពេលវេលាអំពីព្រះអង្គគ្រូដើម្បីផ្ដល់ពេលវេលាសម្រាប់ខ្ញុំកាលណាដើម្បីបញ្ជាក់ក្រោយពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណគឺពេលដែលព្រះអង្គបាននៅវិជាដោយដែលលោកម្ចាស់ព្រះអង្គបានលើកខាងដើមមានពពេនវាសានុស្សតិវិជាជាដើមគឺព្រះដ៏មានពភៈព្រះអង្គបានពិចារណានៅព្រះធម៌ អនុលោមបនុលោមនៅបញ្ហាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គអត់បានសោយចង្ហាន់ទេណាញាតិញោមអស់រយៈកាល49ថ្ងៃដែលយើងច្រើនឲ្យឈ្មោះថាសត្តមហាឋានកន្លែង49ថ្ងៃហ្នឹងគឺជាកន្លែងឋានទាំង7ដែលព្រះអង្គក្នុងមួយកន្លែងគឺប្រារព្ធគង់នៅទីនោះ7ថ្ងៃមួយកន្លែង7ថ្ងៃមួយកន្លែង7ថ្ងៃ នឹងពេលដែលព្រះអង្គបានត្រាស់ដឹងនៅពធហើយណាញាតិញោមព្រះអង្គអត់ទាន់និមន្តទៅណាទេគឺព្រះអង្គនៅអស់រយៈកាល49ថ្ងៃព្រះអង្គបានសោយចង្ហាន់របស់នាងសុជាតា49ពំនូតហើយព្រះអង្គអត់សោយចង្ហាន់49ថ្ងៃដែរណាញាតិញោមក្នុងសត្តមហាឋានទាំង7ពេលដែលព្រះដ៏មានពភៈព្រះអង្គបាន ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនៅលើរតនបល្ល័ង្គក្រោមម្លប់ពោធិព្រឹកនាថ្ងៃពេញបូរមីខែពិសាខឆ្នាំរកាដែលយើងបានប្រារព្ធពិធីបុណ្យខួប 2600ឆ្នាំនៃការត្រាស់ដឹងរបស់ព្រះអង្គគឺរាប់បញ្ចូលក្នុងការត្រាស់ដឹងរបស់ព្រះអង្គ 45 ព្រះវស្សានិងជាមួយ ពុទ្ធសករាជ 2555គឺគិតទៅឃើញ 7600 យ៉ាងណាក្នុងការដែលព្រះអង្គបានត្រាស់ដឹងនៅពធនោះគឺព្រះអង្គគង់នៅលើរតនបល្ល័ង្គអស់ 7ថ្ងៃណាញាតិញោម 7ថ្ងៃព្រះអង្គអត់និមន្តទៅណាទេក្នុងសប្តាហ៍ទី 1 ហ្នឹងគឺចាប់ពីថ្ងៃ 1 រោចរហូតដល់ថ្ងៃ 8 រោចនៅក្នុងថ្ងៃប្រហ័សនឹងដដែលណារហូតដល់ក្នុងសប្តាហ៍ទី 2 គឺរាប់ពីថ្ងៃ 8 រោចខែពិសាខរហូតដល់ថ្ងៃ 15 រោច ព្រះអង្គបាននិមន្តទៅទិសខាងឥសាននៃរតនបល្ល័ង្គគឺទិសឥសាននៃរតនបល្ល័ង្គហ្នឹងព្រះអង្គលោកតតមើលរតនបល្ល័ង្គដោយមិនប្រព្រឹត្តភ្នែកអស់រយៈកាល 7 ថ្ងៃណែញាតិញោមព្រះអង្គមើលរតនបល្ល័ង្គហ្នឹងអត់ប្រព្រឹត្តភ្នែកទេយើងមិនអាចអត់ប្រព្រឹត្តដោយព្រះអង្គបានទេណា 7 ថ្ងៃណែញាតិញោមយើងសាកល្បងគ្នាយើងភ្លាត់ភ្នាល់សម្លក់គ្នាមិនប្រព្រឹត្តភ្នែកតាមួយម៉ោងមិនបានផងណា តែព្រះសម្មាសម្ពុទ្ធជាម្ចាស់អស្ចារ្យជាងយើងត្រង់ថាព្រះអង្គសំបីតែ
ត្រង់ដែលព្រះអង្គមិនប្រព្រឹត្តភ្នែកអស់រហូតដល់7ថ្ងៃណាទីកន្លែងនោះឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នោះឲ្យឈ្មោះថាអនិមិសកចេតិយឋានដែលក្នុងសប្តាហ៍ទី2ក្រាន់តែគង់នៅទីនោះគឺអស់រយៈកាល7ថ្ងៃអត់ព្រិចភ្នែកទេគឺដោយព្រះអង្គមានបិតិសោយវិមុតតសុខសបាយប្រតិព្រះអង្គក្នុងការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណរបស់ព្រះអង្គក្នុងសប្តាហ៍ទី3គឺរាប់ពីថ្ងៃ15រោចខែពិសាខទៅថ្ងៃ7កើតខែចេស្សគឺព្រះដំណានពភៈព្រះអង្គបាននិមិត្តជាចង្ក្រមកែវត្រង់ចង្ក្រមត្រង់ចន្លោះទីកន្លែងដែលឲ្យឈ្មោះថាអនិមិសកៈចេតយៈឋានហ្នឹងនឹងត្រង់ចន្លោះនៃរតនបល្ល័ង្កដែលព្រះអង្គបានត្រាស់ដឹងនិមិត្តទីចង្ក្រមកែវនៅទីហ្នឹងដែលយើងបានធ្លាប់ដឹងទាំងអស់គ្នាធ្លាប់ចេះសូត្រត្រង់ចំណុចសត្តមហាឋាននឹងក្នុងសប្តាហ៍ទី3ត្រង់កន្លែងនោះឯងឈ្មោះថារតនៈចង្ក្រមណាញាតិញោមក្នុងសប្តាហ៍ទី3សប្តាហ៍ទី4គឺរាប់ចាប់តាំងពីថ្ងៃ7កើតខែចេទៅដល់ថ្ងៃ14កើតខែចេព្រះអង្គបាននិមន្តទៅខាងទិសទីយប់នៃរតនបល្ល័ង្កទីនោះព្រះអង្គបាននិមិត្តផ្ទះកែវក្នុងផ្ទះកែវដែលព្រះអង្គបានគង់នៅទីនោះគឺជាវិការៈនៃព្រះសទ្ធំទាំង 84,000 ព្រះសទ្ធំនឹងព្រះអង្គបានគង់នៅទីហ្នឹងព្រះអង្គបាននិមិត្តនៅផ្ទះកែវហ្នឹងដែលជាវិការៈនៃព្រះសទ្ធំទាំង 84,000 ព្រះធម្មខន្ធក្នុងនោះមានសតិប្បដ្ឋាន4ទុកជាភូមិភាគចំណែកអតិបាតធម៌4ជាសសរវិន័យ3ដកជាជញ្ជាំងសមាបធាន4ជាក្របសមាបត្តិ8ជារដ្ឋនៃផ្ទៃញ្ញសតាន3ដកជាគ្រឿងដំបូលអភិធម្ម3ដកជាគ្រឿងសម្រាប់ប្រក់ក្នុងព្រះធម៌ទាំង 84,000 ដែលប្រកបដោយនិកាយ5អង្គ9នឹងក្នុងសប្តាហ៍ទី4ណាញាតិញោមយើងយល់ទាំងអស់គ្នាថាសត្តមហាឋាននឹងដែលព្រះអង្គលោកបានត្រាស់ដឹងហើយក្នុងសប្តាហ៍ទី4ព្រះអង្គបានចង្ក្រមភាវនានៅក្នុងផ្ទះកែវដោយព្រះអង្គសញ្ចឹងនៅព្រះធម៌ទាំង 84,000 នោះនឹងពិចារណាចំពោះសពសត្វតើសត្វណាខ្លះដែលជាអ្នកមានឧបនិស្ស័យក្នុងការស្ដាប់ធម៌របស់តថាគតពេលដែលតថាគតនឹងសំដែងធម៌ប្រោសក្នុងសប្តាហ៍ទី5ព្រះដំណានពភៈព្រះអង្គបាននិមន្តទៅកាន់អច្ឆបាលនិក្រូតគឺដើមជ្រៃគឺរាប់ចាប់ពីថ្ងៃ14កើតខែចេទៅដល់ថ្ងៃ6រោចខែចេថ្ងៃ14កើតខែចេទៅដល់ថ្ងៃ6រោចខែចេគឺព្រះអង្គនិមន្តទៅគង់ក្រោមដើមអច្ឆបាលនិក្រូតថ្ងៃអច្ឆបាលនិក្រូតគឺដើមជ្រៃក្នុងទីនោះព្រះដ៏មានពភៈព្រះអង្គសញ្ចឹងនៅព្រះសទ្ធំដែលវិសេសវិសាលសម្រាប់ការត្រាស់ដឹងរបស់ព្រះអង្គប៉ុន្តែក្នុងកាលវេលានោះមានព្រាហ្មណ៍ម្នាក់ញាតិញោមព្រាហ្មណ៍ម្នាក់បានដើរមកជួបព្រះសម្មាសម្ពុទ្ធឈ្មោះថាហុំហុំកជាតិកៈព្រាហ្មណ៍ហ្នឹងនៅក្នុងន័យហ្នឹងគឺពិសដានៅក្នុងវិន័យ3ដកភាគ6តែមើលពីខាងដើមទៅទៅឃើញនៃព្រាហ្មណ៍ហ្នឹងបានជួបជាមួយព្រះដំណានពភៈការដែលជួបព្រះដំណានពភៈព្រាហ្មណ៍ហ្នឹងទូសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនតើដូចម្ដេចដែលហៅថាព្រាហ្មព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់តបជាមួយនឹងហុំហុំកជាតិកៈព្រាហ្មហ្នឹងថាដែលហៅថាព្រាហ្មគឺមនុស្សដែលប្រាសចាកនៅរាគាតិកិលេសមនុស្សដែលស្ងប់ចាកនៅលោកធរមនុស្សដែលពោពេញដោយសេចក្តីសុខនិងសេចក្តីចម្រើនដល់ក្រៃលែងមនុស្សដែលប្រកបដោយធម៌នោះឈ្មោះថាជាព្រាហ្មពេលនោះឯងព្រាហ្មបានស្ដាប់ពាក្យហ្នឹងអត់យល់ចូលចិត្តក៏ចេញបាត់ទៅពេលដែលព្រាហ្មណ៍នឹងចេញបាត់ព្រះដ៏មានពភៈព្រះអង្គទ្រង់សញ្ចឹងពិចារណាដោយវិមុតតសុខរបស់ព្រះអង្គទៀតនៅក្នុងសប្តាហ៍ទី5ហ្នឹងគណៈនោះមានចិត្តបាបមានចិត្តបាបបានចូលមករតនីព្រះដ៏មានពភៈដើម្បីចូលកាន់ព្រះបរមនិព្វានផន្តេភកវីបពិតព្រះដ៏មានពភៈដែលចម្រើនការសន្សំបារមីរបស់ព្រះអង្គនោះតាំងពីជាតិទី1រហូតពេលនេះព្រះអង្គបានត្រាស់ដឹងនៅធម៌ហើយព្រះអង្គបានជ្រាបច្បាស់នៅសត្វលោកហើយព្រះអង្គបានផុតចាកនៅកណ្ដាប់ដៃនៃមីហើយព្រះអង្គកាលនេះវេលានេះជាការគួរដល់ព្រះអង្គដើម្បីចូលកាន់ព្រះបរមនិព្វានហើយព្រះអង្គក្នុងខណៈនោះឯងព្រះដ៏មានពភៈព្រះអង្គបានត្រាស់តបជាមួយមីថាមនាលមី
ដរណាធរអរបស់តថាគតមិនទាន់សំដែងទេសាវៈតថាគតមិនទាន់មាននៅឡើយសត្វលោកទាំងឡាយមិនទាន់រួចចាក់នៅអន្តៈនៃមានៅឡើយសាវៈរបស់តថាគតមិនទាន់បានទាំងចេះសំដែងនៅពធននៅឡើយនោះតថាគតមិនទាន់បរិនិព្វានទេនឹងព្រះអង្គបានត្រាស់ដឹងក្នុងសព្ទាទី 5នឹងមាមកអរតនីជំពោះព្រះអង្គតែព្រះអង្គអត់ព្រមមាដើរចេញទៅទៅដល់ផ្លូវបែកជា 4អង្គុយយំទៅញាតញោម trong cái nạn nô ai niên trâu chỉ con rồi bao mía miền niên ạ ở tây miền niên ria kia miền niên tân hai đó mau rom và lom chỉ môi năng pre đầm miên và phe đầm bay chui bay đa rồi bọc luôn cao tốc đời xa ở đất tận nía pre sa ma sam put mình bán pre đầm tiền tại nay nô miền về ngày tiết cơ là tha chỉ ca bình chẹ môi sầm rạp put bao đời sát pro say tầng ớ đang làm pi đầm na này ca tra đang rồi bao bọc ăn khăn ông sập và đá ti pram រាប់ទៅដល់សព្ទាទី 6 ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចេញអំពីអជាបាលនិក្រូតគឺដើមជ្រៃនោះគឺព្រះអង្គបាននិមន្តទៅកាន់ស្រះមួយឲ្យឈ្មោះថាស្រះមុចលិនក្នុងសព្ទាទី 6 មាននៃនឹងពុស្ដាល្អក្នុងវិន័យបិដកភាគ 6 ដូចគ្នាលេខរៀងខាងដើមតំពួរខាងដើមណា ដែលនិយាយអំពីស្រះមុចលិនហ្នឹងគឺរាប់ចាប់តាំងពីថ្ងៃ 600 ខែចេដល់ថ្ងៃ 13 រោចខែចេដែលព្រះអង្គទ្រង់គង់នៅក្នុងស្រះមួយចលិនប៉ុន្តែការគង់របស់ព្រះអង្គគឺនៅនឹងមាត់ស្រះទេនៅក្រោមដើមរាំងណាញាតញោមក្រោមដើមរាំងហ្នឹងពេលដែលព្រះអង្គកំពុងតែគង់នៅមាត់ស្រះនៅក្រោមដើមរាំងហ្នឹងព្រះអង្គបានពិចារណានៅផ្កាឈូកមានផ្កាឈូកខ្លះលិចនៅនឹងបាតភក់ជ្រាំផ្កាឈូកខ្លះអណ្ដែតផុតភក់ជ្រាំតែនៅក្នុងទឹកនៅឡើយ ផ្កាឈូកខ្លះទៀតនៅពាក់កណ្ដាលទឹករៀបនឹងចេញពីមាត់ទឹកហើយផ្កាឈូកខ្លះទៀតក៏រីកស្គុះស្គាយផុតចាកមាត់ទឹកដែលបានទទួលនៅព្រះសុរិយាហើយពេលនោះព្រះអង្គលោកទ្រង់ត្រាស់ពិចារណាថាសត្វលោកទាំងឡាយក៏ដូចឆ្នោះដែរសត្វលោកខ្លះគោរពជឿតាមព្រះដំណៀនពភៈសំដែងធម៌ទៅដូចជាផ្កាឈូកដែលផុតនៅមាត់ទឹក ហើយពេលដែលព្រះអាទិត្យបើពន្លឺមករីកដើម្បីទទួលនៅពន្លឺព្រះអាទិត្យយ៉ាងណាធរអារបស់តថាគតដែលសំដែងប្រោះសម្រាប់សពសត្វនោះពិតជាឆាប់ទទួលបានតែមានសត្វខ្លះទៀតនៅត្រឹមប៉ំប៉ំមាត់ទឹកដូចជាផ្កាឈូកដែលនៅប៉ំប៉ំមាត់ទឹកមិនទាន់នឹងរីកនៅឡើយអាចស្ដាប់ធម៌បានអាចសមាទានសិលបានអាចគោរពសេចក្តីល្អបានប៉ុន្តែត្រង់ដែលថាឲ្យជ្រះថ្លាទទួលយកបានទាំងអស់នោះគឺមិនអាចទេ មានការឈុកខ្លះទៀតនៅពាក់កណ្ដាលទឹកពាក់កណ្ដាលទឹកគេហៅថាផ្កាឈុកលងទឹកហ្នឹងញាតញោមណាផ្កាឈុកលងទឹកបើយើងគិតមកក្នុងកាលនោះរហូតមកដល់ពេលបច្ចុប្បន្នបើបច្ចុប្បន្នលងទឹកក៏ច្រើនដែរណាញាតញោមដឹងអត់ដឹងលងទឹកមិនទេផ្កាឈុកដែលនៅពាក់កណ្ដាលទឹកបានន័យថាផ្កាឈុកលិចក្នុងទឹកគឺសំដៅលើផ្កាឈុកដែលលងទឹកយើងឥឡូវនេះអត់លងទឹកទលេ អត់លងទឹកទៅពាំងអត់លងទឹកព្រែកអីទេគឺលងទឹកកែវយើងហ្នឹងណាញាតញោមទឹកកែវហ្នឹងកាលណាទៅលងហើយម៉ូតូបើកអត់ដឹងផ្លូវទេតាដឹងលងទឹកកែវលងអីអត់បងប្អូនសោះសោះស្រាណាហ្នឹងហើយទឹកកែវហ្នឹងកាលណាទៅលងហើយគ្រោះថ្នាក់ចរាចរណ៍ក៏ញឹកដែរត្រូវស្ដីមួយតើបើស្រវឹងកុំអោយបើកបោះតែបើបើកបោះកុំអោយស្រវឹងចឹងហើយមនុស្សយើងបច្ចុប្បន្នហ្នឹងបើលងខ្លាំងមែនទែនលងទឹកកែវហ្នឹងឯង លងទឹកកែវលងទឹកកំប៉ុងលងទឹកអីទាំងអស់ហ្នឹងហើយទឹកហ្នឹងឯងកាលណាលងហើយប្រពន្ធក៏ហ៊ានវាយចានក៏ហ៊ានបោកឆ្នាំងក៏ហ៊ានបោកផ្ទះហ៊ានដុតទៀតហ្នឹងលងទឹកកែវសាហាវអញ្ចឹងណាព្រះដ៏មានពពៀព្រះអង្គពិចារណាផ្កាឈូកដែលនៅពាក់កណ្ដាលទឹកហ្នឹងលងទឹកកែវលងទឹកហ្នឹងគឺសំដៅមនុស្សពិបាកនឹងដឹកនាំហើយឲ្យរកបន់រកកសាលមិនងាយទេការទេសនាឲ្យស្ដាប់ក៏មិនងាយនឹងស្ដាប់ដែរដូចយើងសម័យបច្ច
ាប់ទេមិនទេទៅចង់លោកឯងទេអាយះកំពុងកក៏ទេទៅមិនចឹងទេញាតិញោមណាមែនមែនហ្នឹងហើយរហូតដល់យូរយូរទៅគេថាអុយលោកអស់ហ្នឹងចេញមកសាំតែហ្មងមុខដដែលលោកអស់ហ្នឹងតែមិនផងឲ្យលោកធ្វើខ្លួនខុសវិញហ្នឹងដាក់សក់ឲ្យហាយឡាយសក់ឲ្យមិនអើវាខុសពីនឹងម្ដងណាយូរយូរទៅសត្វតលោកមុខអដែលអដែលប៉ិនអ្នកដែលថាហ្នឹងអត់ទាំងមើលផងហ្នឹងណាតែចេះនិយាយអើយនទីហ្នឹងលោកអដែលអដែលមុខអដែលអដែលប៉ោះវិទ្យុអញ្ចឹងណាវិទ្យុស្ដាប់រាល់ព្រឹករាល់ល្ងាចហ្នឹងលោកតដែលតដែលតែមានលោកប្លែកណាក
ហើយនឹងអាចធ្វើរហូតដល់ទោះដល់ក្រៃលែងមានជាអាចដោយពិខុទេវទត្តជាដើមនឹងក្នុងសព្ទាទី៥នោះសព្ទាទី៦នៅក្នុង ស្រះទៀបស្រះមួយចលិនកាលនោះឯងមានភ្លៀងបង្អោមកញាតិញោមភ្លៀងអស់7យប់7ថ្ងៃក្រណភ្លៀងហ្នឹងក្នុងសព្ទាទី៦ហ្នឹងភ្លៀងព្រះអង្គលោកទ្រង់ពិចារណាភ្លៀងមេឃបង្អោចុះមកមាននាគមួយស្ដេចនាគឈ្មោះថាមួយចលិនហ្នឹង ហើយតើបានដាក់ថាស្រះនឹងស្រះមួយចលិនដែលសាមានស្ដេចនាគហ្នឹងមកពាត់ព្រះអង្គ7ជុំណាញាតិញោមពាត់7ជុំហើយបើកពពារប្រក់ពីលើព្រះអង្គឃុំក្រងព្រះអង្គ7យប់7ថ្ងៃដោយសារមានភ្លៀងផងរលឹមផងខ្យល់ព្យុះផងដូច្នេះបានមួយចលិនតេនាគហ្នឹងឯងអ្នករាំងអ្នកការពារព្រះអង្គក្នុងទីនោះឯងក្នុងសព្ទាទី៦ទីនោះដែលឲ្យឈ្មោះថាមួយចលិនតេស្រះកាលនោះឯងពេលដែលភ្លៀងរាំងនាគហ្នឹងក៏ ប្រែកលាជាមនុស្សកំឡោះម្នាក់ឈរប្រណំគោរពថ្វាយបង្គំព្រះដ៏មានពុទ្ធិព្រះអង្គក៏បានត្រាស់តបដោយនៃមានជាអាចថាការអស់ទៅនៅកិលេសការស្ងប់ចាក់នៅកិលេសនឹងតណ្ហាគឺអ្នកនឹងរស់នៅជាសុខកាលនោះព្រះអង្គទ្រង់យាងចេញមកអំពីទីចិត្តនៃស្រះមួយចលិនក្នុងសព្ទាទី៧ព្រះអង្គមកគង់នៅក្រោមដើមកេះញាតិញោមដែលលើដើមកេះហ្នឹងញាតិញោមដែលលើអត់ដែរញាតិញោមដល់គង់នៅក្រោមដើមកេះ ແລະក្នុងដើមកេះនេះណែញាតិញោមមិនសព្ទាទី៧ពេលនោះឯងកាលនោះព្រះអង្គលោកទ្រង់ពិចារណានៅធររបស់ព្រះអង្គដោយសោយវិមុតតសុខក្នុងសព្ទាទី៧នេះដោយព្រះអង្គលោកទ្រង់គិតថាសត្វលោកទាំងឡាយខ្លះទៅមិនរីករាយក្នុងធរខ្លះទៅមានកិលេសដោយក្រាស់ដូច្នេះការសម្ដែងធររបស់តថាគតគឺពិបាកក្រៃលែងពិបាកដូច្នេះតថាគតមិនចំណាយពេលវេលាដើម្បីហត់អត់អំពើទេពេលនោះឯង សហម្បតីព្រមជ្រាបគណៈចិត្តញាតិញោមជ្រាបគណៈចិត្តដែលព្រះសម្មាសម្ពុទ្ធព្រះវិតកៈដូច្នេះសហម្បតីព្រមក៏ចុះមកអំពីព្រមលោកថាបើមិនរតនីព្រះសម្មាសម្ពុទ្ធទេនោះព្រះអង្គពិតជាមិនសម្ដែងធម៌ទេហ្នឹងណាសហម្បតីព្រមក៏ចុះមករតនីព្រះដ៏មានពុទ្ធិព្រមមេចៈលោកាធិបតីសហម្បតីកតញ្ញលីនឹងជាដើម ទៅបានមានលោកសម្ដែងធម៌មុនសម្ដែងហ្នឹងអរតនីលោកហ្នឹងគេហៅថាយាយព្រំបើយាយអរតនីណាហើយបើតាអរតនីគេហៅតាព្រំអញ្ចឹងទៅអញ្ចឹងសម្ដៅលើសហម្បតីព្រំហ្នឹងក្រោយមកទៀតពេលដែលអរតនីហើយមានតផស័កនិងភលិកាបានធ្វើពិនិត្យធ្វើជួញជំនួញអំពីអត្តរៈវត្ថុជនបទនោះឯងជួញរត់ទេបានដោយមិត្តភក្តិគឺទេវតា 7ទៀតមុនបានប្រាប់ថាព្រះអង្គត្រាស់ដឹងហើយអ្នកទាំងពីរហ្នឹងក៏មកថ្វាយនៅសដោដំនិងសដោផងចំពោះព្រះដ៏មានពុទ្ធិហើយក៏សុំខ្លួនជាឧបាសកដំបងគេក្នុងព្រះសាសនាតែបានតែសារណៈតែពីរទេគឺពុទ្ធសារណៈនិងធម្មសារណៈប៉ុណ្ណោះហៅថាធ្វើវាជាកសារណៈគុំបានត្រឹមតែពីរដំបងគេបង្អស់ក្នុងពុទ្ធសាសនាសូមអនុមោទនា ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា នាងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា